សូមស្វាគមន៍អ្នកនរគ្នាថ្ងៃនេះខ្ញុំបាទមានលំហាត់ស្វិនពន់នៅពាក់ព័ន្ធទៅនឹងថ្នាក់ទី11សម្រាប់ធ្វើការចែករំលែកទៅអ្នកនរគ្នាអញ្ចឹងយើងមើលប្រធានលំហាត់ទាំងអស់គ្នាគេរកតម្លៃ x ដើម្បីឲ្យ10ដក 3x 2x ការ៉េបូក3ហើយនឹង7ដកនឹង 4x ជា3ចំនួនតគ្នានៃស្វិនពន់បាទអញ្ចឹងគេឲ្យរកតម្លៃ x ដែលធ្វើយ៉ាងណាឲ្យ3នៃចំនួននេះបាទតួនេះជាស្វិតនិពន្ធអញ្ចឹងមុននឹងខ្ញុំបាទធ្វើការស្រាយលំហាត់ជុំសុំអ្នកនរគ្នាសានក្នុងគិតលើមើលបាទអាចស្តុកវីដេអូនេះសិនបន្ទាប់មកធ្វើការស្រាយដល់ខ្លួនឯងថាតើអាចដល់ស្រាយលំហាត់មួយនេះបានដែរឬទេបើសិនជាដល់ស្រាយបានចាំទៀងទាត់ចម្លើយជាមួយនឹងសុផាតបើសិនជាដល់ស្រាយគាត់បានទេតាមដាននឹងវិធីការស្រាយជាមួយនឹងខ្ញុំយកចិត្តទុកដាក់ហើយរៀនធ្វើដល់ខ្លួនឯងដើម្បីស្ទាត់ក្នុងការអសានហាត់មួយនេះចឹងមកកាត់ពេលវេលាយូរតាមដាននឹងវិធីការអសានលំហាត់ជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទអញ្ចឹងរកតម្លៃ x ដើម្បីឲ្យ3ចំនួននេះជា3ចំនួនតគ្នានៃស្វិនពន្ធបាទអញ្ចឹងចម្លើយដើម្បីឲ្យ3ចំនួនបាទដែលគេឲ្យខាងលើហ្នឹងគឺជាស្វិនពន្ធលុះត្រាតែបាទផលបូកនៃតួកដាលបាទនៃតួសងខាងនេះស្មើនឹង2ដងនៃបាទតួកដាលគឺយើងនឹងត្រូវឲ្យថាបើសិនជាគេមានបាទ A B ហើយនឹង C ជាស្វិនពន្ធនោះវាបាន B ការ៉េបាទស្មើនឹង A បូកនឹងបូកនឹង C បាទនេះគឺជាលក្ខណៈនៃស្វិនពន្ធដែលគេហៅវាថាជាបាទមជ្ឈុំនុពន្ធបាទនេះដែលគេថាមជ្ឈុំនុពន្ធដែលលក្ខណៈរបស់វាគឺស្មើនឹងតួសងខាងនេះបាទបន្ទាប់មកបូកនឹងបូកចូលគ្នាបន្ទាប់មកស្មើនឹង2ដងនៃបាទតួកដាលអញ្ចឹងយើងអាចដោះស្រាយរកបាទចម្លើយនៃ x បានដោយយើងគុណពលិតបាទគុណពលិតមកគុណពលិតហើយនឹងបូកចូលគ្នាមកតួណាដែលបូកចូលកើតហើយបាទចាប់ដើមធ្វើការកញ្ញាមកអញ្ចឹងយើងបានសមីការក្រេទី2គឺ 4x ការ៉េបូកនឹង 7x ដងនឹង11ស្មើនឹង0អញ្ចឹងយើងអាចដោះស្រាយសមីការក្រេទី2នេះតាមរយៈ data ឬក៏ការដាក់ជាផលគុណកតាក៏បានដែរតាមតែអ្នកអាចចេះចាំហើយអាចដោះស្រាយដល់ខ្លួនឯងបានអញ្ចឹងគឺបន្ទាប់ពីដោះស្រាយខ្ញុំឃើញចម្លើយថា x ស្មើ1ឬក៏ x ស្មើនឹងដក11លើ4បាទអញ្ចឹងតម្លៃ x ស្មើ2គឺ x ស្មើ1ឬក៏ x ស្មើដក11លើ4ដែលធ្វើឲ្យចំនួននេះជា3ចំនួនតគ្នាជាពន្ធបាទអញ្ចឹងយើងអាចរកឃើញចម្លើយហើយបាទសូមអធិស្ឋានច
ឹងចម្លើយរបស់យើងគឺ x ស្មើ1ឬ x ស្មើនឹងដក11លើលើ4គឺជាដំណោះស្រាយអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយសម្រាប់លំហាត់ស្វិតនិពន្ធដែលអ្នកនរគ្នាត្រូវយល់ពីគន្លឹះនៃការដោះស្រាយពេលខ្លះគេឲ្យបង្ហាញបាទគេឲ្យចំនួន3អញ្ចឹងគេឲ្យបង្ហាញថាវាជាស្វិតនិពន្ធ3តគ្នាពេលខ្លះគេឲ្យកំណត់អថេ x អញ្ចឹងអញ្ចឹងនេះគឺជារបៀបនៃការដោះស្រាយឬក៏គន្លឹះមួយសម្រាប់អ្នកនរគ្នាបាទអញ្ចឹងសូមអ្នកនរគ្នារៀនសាកល្បងធ្វើដោយខ្លួនឯងដើម្បីឲ្យដឹងពីរបៀបនៃការដោះស្រាយក៏ដូចជាស្ទាត់ជំនាញក្នុងការដោះស្រាយលំហាត់មួយនេះខ្ញុំបាទសូមអធិស្ឋានរកកំហុសឆ្គងក៏ដូចជាការនិយាយស្ដីដោយបាទពន្យល់មិនសូវច្បាស់ឬក៏យ៉ាងណាសូមអធិស្ឋានឲ្យ complex ជួយ subscribe channel របស់បាទផងដើម្បីទទួលបាននៅលំហាត់បណ្ឌិតវិជាថ្មីថ្មីឬក៏ចំណេះដឹងថ្មីថ្មីពី channel របស់បាទមុននឹងបញ្ចប់ខ្ញុំអាចគូមានកិច្ចការផ្ទះសម្រាប់អ្នកនរគ្នាដែរនេះអ្នកនរគ្នាអាចរៀនធ្វើវាបានរៀនដោះស្រាយគេឲ្យបង្ហាញដូចខ្ញុំនិយាយអញ្ចឹងគេឲ្យបង្ហាញថាវាជាឈឺនិពន្ធអញ្ចឹងអ្នកនរគ្នាអាចធ្វើវាបាទហើយចម្លើយនៃលំហាត់មួយនេះខ្ញុំបាននឹងមានវីដេអូចេញលើក្រោយបាទអ្នកនរគ្នាអាចតាមដានវីដេអូនៅក្នុង YouTube ខ្ញុំបាទទៅនឹងឃើញរបៀបនៃការដោះស្រាយលំហាត់មួយនេះហើយអញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាសូមជូនពរជោគជ័យក្នុងការសិក្សាទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា